បាទថ្ងៃនេះយើងទទួលបានអ្វីមួយគ្រឿងមានបញ្ហាមានភ្លើងចេញមក bobine ហ្នឹងណាបងប្អូនហ្នឹងហើយអត់ចេញពី bobine មកបូស្រីអញ្ចឹងម៉ូតូនេះឃើញខ្សែអញ្ចឹងមិនមែនខ្ញុំអ្នករុះរើទេបងប្អូនហ្នឹងហើយខ្ញុំឃើញគាត់អូសមកខ្សែញញញអញ្ចឹងស្រាប់ហ៎មិនដឹងជាម្ចាស់ម៉ូតូមិនដឹងជាជាងផ្សេងអ្នករុះរើទេខ្ញុំអត់ដឹងទេតែមើលខ្សែទៅអញញ៉ៃកញ្ញាញ់ខួរមែនទេបងប្អូនមិនដឹងជាខ្សែណាទៅខ្សែណាទេតែយើងអឺតាមដានមើលសិនហ្នឹងហើយចាំរៀបចំឡើងវិញតោះ ហើយមើលនោះតនេះអត់ប្រយោជន៍អង្គុយធ្វើផ្កាយងើយខ្ញុំជួយមើលម៉ូតូ អត់ប្រយោជន៍ដល់គាត់បាទអញ្ចឹងនេះសកម្មភាពខ្ញុំកំពុងតែធ្វើតេស្តមើលវាបងប្អូននេះយើងអត់តមានផ្ដាច់ខ្សែណាមួយទេយើងធ្វើតេស្តមើលសិនអញ្ចឹងណានេះឃើញថាវាអត់មានភ្លើងចេញមកទេបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំធ្វើការឆែកមើលជាមួយនឹងខ្សែដុំភ្លើងមួយសិននេះខ្សែដុំភ្លើងបាទឃើញថាភ្លើងប៉ាត់ប៉ាត់តែម្ដងភ្លើងខ្លាំងមែនទែនបងប្អូនដុំភ្លើងនេះ ដាក់ទៅវិញទៅហើយបន្ទាប់មកយើងមើលភ្លើងចេញពី magneto បងប្អូនហ្នឹងហើយភ្លើងចេញពី magneto ណាគូសមើលមកបាទឃើញថាវាមានភ្លើងអស់ហើយបងប្អូនពី magneto ពីនឹងភ្លើងមកមានភ្លើងឲ្យអស់ហើយតែនៅឡើយតែ bobine តួអត់ឲ្យភ្លើងចេញអញ្ចឹងយើងធ្វើការដោះអឺ bobine តួនេះចេញដើម្បីដាក់ថ្មីសាកអញ្ចឹងណាហ្នឹងហើយនេះចាប់ផ្ដើមដាក់ថ្មីចូលហើយ ចុះបើវាមានភ្លើងពីដំភ្លើងពី magneto មកហើយតែវាអត់ចេញពី bobine អញ្ចឹងបានន័យថាវាមានបញ្ហាត្រង់ bobine ណាហ្នឹងឥឡូវយើងដាក់ហើយមុនចូលឡើងធ្វើតេស្តមើលវានេះឃើញថាវាមានភ្លើងរបស់វិញបងប្អូនប៉ាត់ប៉ាត់ប៉ាត់ណាអញ្ចឹងយើងចាប់ផ្ដើមធាក់មើលទៅនេះប្រែនបងប្អូនមួយជើងឆេះតែម្ដងអញ្ចឹងសរុបទៅបងប្អូននេះខូចតែ bobine មួយគ្រាប់ទេអត់មានច្រើនទេហើយយើងចាប់ដើមរុំខ្សែឡើងវិញឲ្យស្អាតឲ្យគាត់អញ្ចឹងណាហ្នឹងហើយនេះយើងកាត់តអាណាដែលអត់ ពាក់ព័ន្ធអីយើងកាត់ចោលអាណាយើងត្រូវតតឲ្យស្អាតឡើងវិញហើយរុំវាចេះបងប្អូនហ្នឹងរុំហើយអីអញ្ចឹងបន្ទាប់ពីយើងរុំហើយយើងធ្វើការធាក់មើលម្ដងទៀតខ្លាចរុំហើយវាអត់ឆេះតិចបាទឃើញថាមួយជើងបានជើងបានតែម្ដងបងប្អូននេះអែមបងប្អូនហ្នឹងហើយបងប្អូនវីដេអូយើងក៏មានតែប៉ុណ្ណេះកុំភ្លេចជួយ follow page និង share វីដេអូនេះមួយផងអរគុណច្រើន។